ទីមេត្រីនេះជាកម្មវិធីផ្សាយរយៈពេល30នាទីនៃវិទ្យុសម្លេងខ្មែរម្ចាស់ស្រុកនៅខេត្តបរោះទី14ខែឧសភាគ.ស.2015ជាថ្ងៃ12រោចខែពិសាឆ្នាំមេសកសកគ.ស.2559ជាប្រធានចំណាត់ការពីរដ្ឋនគរបាលវ៉ាស៊ីនតោនរដ្ឋអាមេរិកសូមជូនមេដឹកការព័ត៌មានរដ្ឋាភិបាលខ្មែរខ្លាយជានិមិត្តរូបនៃនីតិសម្លាញ់អង់គ្លេសអ្នករាជការម្នាក់ខ្លាយខ្លួនជាប្រធានសហជីពតែមានលោកនាយកពីមានកសិករម្នាក់ជាអ្នកការពារប្រព័ន្ធនៅវិវាទរឿងដីធ្លីជាមួយប្រជាពលរដ្ឋកិច្ចសន្ទនាជាមួយប្រជាពលរដ្ឋខ្មែរនៅទីក្រុងរាជធានីភ្នំពេញអំពីស្ថានភាពរដ្ឋខ្មែរចំពោះស្ថានភាពនយោបាយនិងសង្គមLink on.